ចាខ្ញុំសប្បាយចិត្តខ្លាំងមែនតើចារំភើបចាខ្ញុំសប្បាយចិត្តខ្លាំងមែនតើចារំភើបហើយសប្បាយចិត្តមែនតើចាអ្នកមិញមកពីខេត្តឬក៏នៅក្នុងភ្នំពេញទេចាខ្ញុំនៅភ្នំពេញអូចាអញ្ចឹងមកគ្រប់គ្រងគុណស្រីពេលចេញមកជួបជួបនៅការលំបាកអីខ្លះទេព្រោះថាពីល្ងាចមិញដូចជាភ្លៀងខ្លាំងណាអ្នកមិញចាមកត្រូវមានសើមអីអត់ចាអត់អីទេអានតាមផ្លូវមានភ្លៀងធំតែមាន ចាសម្រាប់ថ្ងៃនេះអ្នកម៉ាក់រំភើបទេនៅពេលដែលកូនស្រីបានយើងបានបង្ហាញខ្លួននៅលើឆាកណាតាក់ទងទៅនឹងភាពអស្ចារ្យនៅលើការបង្ហាញនៅសមត្ថភាពទេពកោសល្យរបស់ពួកគាត់ទៀតរំភើបទេអ្នកម៉ាក់ចាសពិតជារំភើបណាស់ដែលមានកូនស្រីអាចដើរបង្ហាញហើយបញ្ចេញនៅទេពកោសល្យដែលកូនមានចាសសម្រាប់អ្នកម៉ាក់ផ្ទាល់គ្រប់គ្រងរំភើបទេឲ្យកូនយើងឡើងប្រកួតទេត្រូវចាសគ្រប់គ្រងកូនអ្នកម៉ាក់មានជាពាក្យបច្ចុប្
ណាព្យាបាលផ្សេងផ្សេងទេចាក្នុងនាមនាងខ្ញុំជាម្ដាយរបស់សុខាវតីមិនថាឡើយតែប្រកួត Miss Universe សំបីតាការ៉ាតេចាខ្ញុំផ្ដល់ឱកាសនឹងជំរុញឲ្យកូនបានធ្វើអ្វីដែលកូនចង់ប្រកបប្រាថ្នាចាជួយផ្ដល់កម្លាំងចិត្តឲ្យកូនរហូតចាចាហើយសូមផ្ដាំផ្ញើដល់អាណាព្យាបាលទាំងអស់សូមមេត្តាជួយផ្ដល់ឱកាសឲ្យកូនកូនស្រីមិនថាឡើយតាកូនចង់ធ្វើអីទៅផ្ដល់ឱកាសឲ្យកូនចា